បាទសូមស្វាគមន៍មកកាន់ Channel Server ទាំងអស់គ្នាសាជាថ្មីថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតបាទទីបំផុតសង្សារក្មេងលុតជង្គង់សុំចេននីរៀបការនៅមាត់សមុទ្រយ៉ាងរ៉ូមែនទិកថៃរយៈពេល7មួយឆ្នាំទៅហើយដែលតារាសម្ដែងជើងចាស់ចេននីមានទំនាក់ទំនងជាមួយសង្សារក្មេងលោក Mickey ដែលជាអតីតបេក្ខជន The Faceman ដោយការពីប៉ុន្មានអតីតមុននេះមានព័ត៌មានក្នុងស្រុកជាច្រើនដែលបានចុះផ្សាយថាអ្នកទាំងពីរនឹងរៀបការជាមួយគ្នានាខែតុលានេះប៉ុន្តែបើជាអ្នកម្ដាយទាំងសងខាងបានចេញមុខមកបដិសេធភ្លាមៗថាមិនមានអភិពិពាកើតឡើងនោះទេនេះគ្រាន់តែជាសារព័ត៌មានលេចលឺតែប៉ុណ្ណោះប៉ុន្តែរយៈពេលប៉ុន្មាននាទីមុននេះបន្តិចតារាសម្ដែងរូបស្រីរូបនេះបានបង្ហោះរូបភាពដែលត្រូវជាសង្សារក្មេងលុតជង្គង់សូមរៀបការយ៉ាងរ៉ូមែនទិកនៅមាត់ឆ្នេរដែលនាប្រទេសអាមេរិកព្រមជាមួយសារមួយថា I said yes to the love of my life បាទនេះគឺជាពាក្យពេចន៍របស់កញ្ញា Jenny ដែលពេលដែលសង្សារក្មេងរបស់អ្នកនាងបានលុតជង្គង់សូមរៀបការនៅឯមាត់សមុទ្រនៅប្រទេសអាមេរិកបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលា